ការទស្សនៈពិភពលោកដែលមានមូលដ្ឋាននៅក្នុងខេត្តកំពង់ឆ្នាំងកាលពីថ្ងៃទី28តុលាម្សិលមិញបានប្រារព្ធទិវាស្បៀងអាហារពិភពលោកក្រោមប្រធានបទរួមគ្នាលុបបំបាត់ការស្រេកឃ្លានពិធីនេះរៀបចំនៅក្នុងទីលានបាល់ទាត់មុខសាលាខេត្តកំពង់ឆ្នាំងដែលមានអ្នកចូលរួមជាកុមារនិងយុវសិស្សមកពីស្រុកចំនួន5សរុបប្រមាណជាង200នាក់លោកអានចន្ទរស្មីប្រធានអង្គការទេសនាពិភពលោកប្រចាំខេត្តកំពង់ឆ្នាំងបានឲ្យដឹងថាពិធីនេះធ្វើឡើងក្នុងគោលបំណងទី1គឺរួមគ្នាបំបត្តិការស្រេកឃ្លានទី2រួមគ្នាលុបបំបត្តិកង្វះអាហារូបត្ថម្ភកុមារឲ្យបានត្រឹមឆ្នាំ2030ទី3កុមារគ្រប់រូបត្រូវការអាហារូបត្ថម្ភទី4អាហារគ្រប់គ្រាន់សុខភាពរឹងមាំប្រាជ្ញាឆ្លាតវៃលោកបន្តថារហូតមកដល់ពេលនេះមានកុមារប្រមាណ100លាននាក់នៅក្នុងតំបន់អាស៊ីមានបញ្ហាក្រេះក្រិននិង 1/4 ក្នុងចំណោមកុមារចំនួន350លាននាក់ដែលមានអាយុក្រោម5ឆ្នាំគឺលូតលាស់និងមាននៅក្រោមស្តង់ដារតែនេះគឺដោយសារតែពួកគេមិនបានទទួលអាហារប្រកបដោយជីវជាតិគ្រប់គ្រាន់នៅក្នុងស្ថានភាពបែបនេះអង្គការទេសនាពិភពលោកក៏បានក៏មានគោលដៅចំនួន2ទី1គឺនឹងឈានទៅបញ្ចប់ភាពស្រេកឃ្លាននៅក្នុងឆ្នាំ2030ដើម្បីឲ្យប្រកាសថាមនុស្សគ្រប់រូបពិសេសប្រជាជនក្រីក្ររួចផុតពីភាពស្រេកឃ្លានទី2នៅក្នុងឆ្នាំ2030នឹងបញ្ចប់រាល់ទម្រង់ទាំងអស់នៃការកង្វះអាហារូបត្ថម្ភដែលរួមទាំងការសម្រេចបាននៅក្នុងឆ្នាំ2025នៅកិច្ចព្រមព្រៀងអន្តរជាតិដែលជននិងជនដែលងាយរងគ្រោះរួមទាំងមេដាទីរក់ត្រូវទទួលអាហារដែលមានសុវត្ថិភាពមានជីវភាពនិងហូបបានគ្រប់គ្រាន់ពេញមួយឆ្នាំការសម្រេចបានទៅលើទិសដៅអភិវឌ្ឍប្រកបដោយនិរន្តរភាពគឺមានន័យថាអាចបញ្ចប់នូវភាពស្រេកឃ្លានចាស់អាចបញ្ចប់នូវភាពក្រីក្រខ្លាំងបំផុតភាពមិនស្មើគ្នាមិនយុត្តិធម៌និងការកែប្រែលើបញ្ហាបំរែបំរួលអាកាសធាតុនៅឆ្នាំ2030